อาดัมอภิบาลีจินีพนมปิงอาดัมอภิบาลแคทซิมเรียบต่อยงตะลือตำรวจการจำบัดเมียนสมนมโปปีกระทรวงสุขาภิบาลก็โดยเจียกาพระดอลมันเตปีองการสกุเพียบิภพลูกดำรือเอายืงเมียนกายกวิทยานาการบันไทมสำหรับในที่กรงพนมปิงนั่งในแคทซิมเรียบเต็มรองนุคือสมปะรอลกาชุบจุ่มได้เมียนมนุษย์ฉะนั้นคือปะกาชุบจุ่มเต็มรองรอบแตงอาเปียปีเปียขนมระยะเปลดับปรามทั้งไงได้จับปีทั้งไงนี่เต้ระยะเปลดับปรามทั้งไงคือห้ามกาชุบจุ่มเต็มรองត្រូវមានការប្រជុំក៏សូមឲ្យផ្អាកសិនហើយបើសិនជាមានគ្រៀបអពាពាក៏សូមស្នើមេត្តាខន្តីអភ័យទោសដែលសូមផ្អាកការរៀបអពាពានៅក្នុងរយៈពេល15ថ្ងៃគឺបានសង្កេតថាចាប់ពីថ្ងៃទី1នេះទៅដល់ថ្ងៃទី15ឬថ្ងៃទី16ហើយសូមមេត្តាអនុវត្តបន្តចាប់ពីពេលទទួលបទបញ្ជានេះទៅអញ្ចឹងទេគឺសូមឲ្យមានការជួយផ្សព្វផ្សាយដោយទូលំទូលាយពីបណ្ដាញសារព័ត៌មានខ្ញុំសូមស្នើឲ្យមានការយោគយល់អធិស្ឋានពីសំណាក់ប្រជាពលរដ្ឋរបស់យើងក្នុងការជួបជុំណាក៏ដោយគឺសូមផ្អាកជាបណ្ដោះអាសន្នក្នុងរយៈពេល15ថ្ងៃទាំងអភិបាលទាំងការប្រជុំទាំងការជួបជុំជាលក្ខណៈដែលអាចថាមនុស្សលើសពី20នាក់ទៅគឺមិនគួរត្រូវមានការជួបជុំទេហើយបើសិនបើមានការជួបជុំត្រឹម20នាក់ចុះក្រោមក៏ត្រូវតែមានគម្លាតឲ្យឆ្ងាយអានឹងប្រសិនបើជៀសវាងមិនបានប៉ុន្តែខ្ញុំគិតថាបងប្អូនយើងអាចធ្វើបានយើងមិនហាមឃាត់ការចេញធ្វើដំណើរទៅខាងក្រៅក្នុងការធ្វើដំណើរតាមផ្លូវទេក៏ប៉ុន្តែក៏សូមកុំឲ្យមានការកកស្ទះនៅតាមទីកន្លែងភ្លើងសញ្ញានានាកាត់បន្ថយការធ្វើដំណើរចេញក្រៅផ្ទះក្នុងរយៈពេល15ថ្ងៃចាប់ពីថ្ងៃនេះទៅទល់ថ្ងៃទី15ឬថ្ងៃទី16បើសិនជាមិនធ្វើដូច្នេះទេយើងនឹងយឺតពេលក្រសួងអប់រំយុវជននិងកីឡាត្រូវធ្វើសកម្មភាពបន្តថ្ងៃនេះតាក់ទិនជាមួយនឹងការបិទសាលារៀនបិទវេសនកាលហើយនៅក្នុងរយៈពេលរៀនបន្តដែលត្រូវរៀនបន្តក៏ត្រូវគូផ្អាកសិនសម្រាប់សិស្សថ្នាក់ទី12ដែលត្រៀមប្រឡងសូមក្រសួងអប់រំយុវជននិងកីឡាណែនាំទៅមន្ទីរអប់រំនិងខាងផ្នែកអប់រំដែលតាក់ទងជាមួយនឹងក្រុមការគ្រប់គ្រងរបស់ក្រសួងនៅរាជធានីភ្នំពេញក៏ដូចជានៅខេត្តសៀមរាបទាំងសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ដូចគ្នាដែរក៏ត្រូវសម្បិតផ្អាកក្នុងរយៈពេល15ថ្ងៃដូច្នេះសូមអនុវត្តជាបន្តសូមអរគុណ